បាទជម្រាបសួរបងប្អូនថ្ងៃនេះជួបជាមួយអូនបូរិននិងបងងោលលេងឡានទឹកដីទៀតហើយបាទថ្ងៃនេះដឹកសាច់កាប់ឲ្យពេញទាំង3ហ៎បើក្នុងមុខសិនអូនចាប់ដាក់មួយទៀតដាក់ពេញមួយទៀតដាក់នឹងសិនមកដាក់មួយទៀតមិនបានឡាន3នឹងយកមីណាហាឡាន3នឹងយកមីណាយកអាហុំយកអាហុំអានផាកាច់កូតបាននេះតែនេះផាកាច់កូតអានឹងពេញនៅសាលារៀនមួយ500សោះមកទៀតអូនពេញទឹកអាចាំតែឲ្យអូនទៅផងណាចាំអូនឲ្យលុយតែពីណាលក់ណាតែគ្រូចាំបានតែនៅគ្រូសាលារៀនតងឲ្យចាំមកបាទឯងគាត់សម្រាប់ឯងគេសម្រាប់វិញអានោមតាក់តាក់បាទបាទអត់ទៅរៀនតាក់មិញដែរនៅមួយទៀតឯងอ
ចាំបងងៅផងចាំបងងៅចិត្តពេញហ្នឹងណាទីទៀតចង់បានអានេះណាទេបាទអូនហ្នឹងបងងៅហ្នឹងបងកាយដឹងបើថាបងងៅកាយបូរិនអ្នកចាស់ហ៎បូរិនកាយហ៎បូរិនចាស់បងកាយតាចង់អូនអ្នកកាប់ពីណាអ្នកកាប់ពីណាអ្នកដាប់ញ៉ងអូនអ្នកកាប់អ្នកចេះកាប់ហូនបូរិនចេះកាប់ទេបូរិនចេះដាប់អូនចេះកាប់លោកជីចង់ចាប់ពេញទៅទាំងអស់គ្នាចង់បងងៅពេញហើយចាប់ពេញហ่ะចាញឹមណាមកបាយចាំអស់ដៃអូបងងៅមកអូបុរិនអូបុរិនមកមួយទៀតចុងបុរិនចាំបុរិនទៅដឹកហូបងៅចាំបុរិនសិនមក2បងឥឡូវកាប់មួយបូរិនចង់កាប់កាប់មួយឡានហ្នឹងយកទៅយកអីទៅធំមួយទៀតមកហើយនេះគេទៅធំបាក់អីយកធំបាក់កាប់នេះកាប់កាប់ឲ្យមកស្មើគ្នាយ៉ាងទៅចាក់កាប់យ៉ាងទេយ៉ាងគេមិនហៅមកកាប់អីគេកាប់មកស្មើគ្នាកាប់មកស្មើគ្នាបងឆៃទៅណាកាប់ទៅនោះឆៃទៅណាកាប់ទៅនោះបរិនឆៃធំណាកាប់ទៅតែខ្ញុំឆៃដល់ឆ្ងាយពេកចាញីណាឆៃដល់ដល់ព្រំពងខាងឯណាបុលហ៎ឯណាបុលអូណាយអូនដាក់នេះវាវិញកុំដោះដាក់វិញអត់ទេតាត់ទាំងអវ៉ៃទៀងកាប់តាអេចបានឡើយចង់គេមិនថាឡើយចង់មិនគេមិនថាធន់ដាក់អេចវិញអូនដាក់អេចបងដាក់ទៅប៉ុណ្្នឹងហើយ
ពេញហើយតោះពេញហ่ะចាំបែបាន់បរិនកុំឆៃឆៃបើកឡានធំចាញ់សិនបុកគ្នាលើអូទៅខាងនោះចាផាំងមកបើយអេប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 េឡានធំចូលណាចាផាំងមកមែនអើអីជួយអបុរិនទៅខាងនោះដៃដៃអីមកជួយរុញហ่ะញ៉ាំអូនចាំនេះចាំខំធ្វើអីអីទេบ๊ายบายบ๊ายบาย